ជាអគុណជាបន្តដល់ TKM Govri ជាផលិតផលនាំចូលពីប្រទេសកូរ៉េសុទ្ធសាធ 100% តែម្ដងល្អប្រើខ្លាំងមែនទែនជាមួយនឹង TKM Govri មានច្រើនប្រភេទដូចជាលេការពារកម្ដៅថ្ងៃហ្វូមលាងមុខប្រើបានទាំងបរិសុទ្ធនិងនារីមានច្រើនក្លិនមានច្រើនជម្រើសសម្រាប់ការបោះដុំនិងបោះរាយគឺសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ092093និង066ដែលមានលេខដូចគ្នាគឺ380227ទំនាក់ទំនងនៅក្នុងចា25ខេត្តក្រុងក្នុងប្រទេសកម្ពុជាគឺមានការដឹកជញ្ជូនដល់ឥតគិតថ្លៃ